بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد. مو إسلام جدي قرب نجدي ربان. السلام عليكم ورحمة الله وبركاته. يا إن شاء الله نحن ميرين بحيين خاني داك لنصم បន្តនៅមេរៀនទី56មួយរបស់យើងនៅសល់មេរៀននៃយើងដកស្រង់ចេញអំពីអាយ៉ាត់ទាំងពីរដែលឈីរ៉ហ៊ីមុលឡោះបានលើកយកជាប្រតាំងនៅក្នុងទី1អាយ៉ាត់ដែលអល់ឡោះបានបានមានទូនៅក្នុងសូរ៉ាអាលអ៊ីមរ៉ានយ៉ាដុនូនបិលឡាហ៍ហ្គៃរ៉ាល់ហកយ៉ាដុនអល់ជាហ៊លីយ៉ាយ៉ាកូលូនហលលណាមីនអល់អម្រមិនឈៃកុលអ៊ីនអល់អម្រគុលលូហ៊ូលីឡា هاي نعم آيات الله سبحانه وتعالى من مدول تها الظنين بالله ظن السوء عليهم دائرة السوء جنگ لن من بأسرائي كابي ميرين لقمون تيطون تنان آيات تقبيني جنگ تخي نيه كشيخ بان دأسران ميرين جنگ يمبي آيات تقبيني كيين بان نهاية تها بطرقنا ការសន្និដ្ឋានល្អការគិតល្អទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាវាគឺជាវ៉ាជីបុនមិនវ៉ាជីបាទទៅហ៊ីតការសង្ស័យល្អគិតល្អទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាវាគឺជាប្រការដែលវ៉ាជីបនៅក្នុងចំណោមបណ្ដាប្រការវ៉ាជីបដតីទៀតក្នុងគូជំនឿទៅហ៊ីតអញ្ចឹងមានន័យថា យើងជានេះដែលមានអ៊ីម៉ានទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាគឺទៀមទាឲ្យយើងទាំងអស់គ្នាហ៊ុស្នុលហ្សនមានន័យថាសង្ស័យល្អគិតល្អទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាដែលបានបកស្រាយនៅក្នុងអាយ៉ាត់ខាងលើបានមិញថាអល់ឡោះស៊ុបហានាហូវតាអាឡាបានឲ្យយើងទាំងអស់គ្នាធ្វើការគិតល្អសន្និដ្ឋានល្អទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡា ក្នុងករណីដែលយើងទទួលបាននៅលៀបសក្ការៈអំពីអល់ឡោះស៊ុបហានាហូវតាគឺយើងសុគរនៅដឹងគុណហើយនៅពេលដែលយើងទទួលបាននៅទទួលរងនៅការសាឡបងបលសផ្សេងៗក៏យើងត្រូវតែអត់ធ្មត់ហើយក៏យើងគិតល្អទៅចំពោះអល់ឡោះស៊ុបហានាហូវតាដែរពីព្រោះរាល់កិច្ចការរបស់អល់ឡោះស៊ុបហានាហូវតាមិនថាប្រការនោះជាប្រការល្អសម្រាប់យើងឬក៏ជាប្រការគ្រោះថ្នាក់របស់យើងគឺសម្រាប់អល់ឡោះស៊ុបហានាហូវតាគឺមានហេតុផលហិកម៉ាត់ វិទ្យតងតនឹងកដកដវិជួនកាប្រកាសនោះទៅជាប្រកាសល្អសម្រាប់យើងទៅវិញរីឯពួកមូណាហ្វីកីនណាពួកគេតែងតែសង្ស័យអាក្រក់ទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាណាពួកគេតែងតែនិយាយអាក្រក់មកលើអ្នកអ៊ីស្លាមថាអល់ឡោះស៊ុបហានាហូវតាឡាមិនជួយរសូលរបស់ទ្រង់ទេអល់ឡោះស៊ុបហានាហូវតាឡាមិនជួយ អ្នកមានអ៊ីម៉ានទេអល់ឡោះស៊ុបហានាហូវតាឡាជួយអ្នកដែលប្រឆាំងទៅវិញនៅពេលដែលពួកគេទទួលបាននៅលៀបស្ការៈទទួលបាននៅការរស់នៅសុខសប្បាយរបស់គេហើយពួកគេគឺជាអ្នកដែលធ្វើម៉ាក់ស៊ីទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាហើយអល់ឡោះកាន់តែផ្ដល់រីស្គីឲ្យគេអញ្ចឹងការគិតរបស់ពួកគេថា អល់ឡោះមិនជួយអ្នកដែលមុអ្មីនទេអល់ឡោះមិនជួយរ៉ាស៊ូលទេជួយអល់ឡោះស្រឡាញ់ពួកយើងទៅវិញនេះជាការគិតខុសរបស់ពួកមូស្លីគីនចឹងទៅអល់ឡោះស៊ុបហានាហូវតាឡាបានចែកថាអ៊ីនណាឡានសូរូរូសូលាណាវលឌីណាអាមនូហ្វីលហាយាទីឌុនយាវយោមាយកូមុលអាស្ហាបពិតប្រាកដណាស់អល់ឡោះស៊ុបហានាហូវតាឡា ទ្រង់នឹងជួយទៅចំពោះបណ្ដារសូលរបស់ទ្រង់ទៅបណ្ដាអ្នកនាំសាររបស់ទ្រង់ហើយនឹងទ្រង់នឹងជួយទៅដល់អ្នកដែលមានអ៊ីម៉ានអ្នកដែលមានជំនឿទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាហ្វីលហាយាទីឌុនយានៅក្នុងការរស់នៅលើលោកនេះហើយវ៉ាយូមាយកូមុលអាស្ហាបនៅថ្ងៃគីយ៉ាម៉ាត់នៅថ្ងៃដែលបណ្ដាសាក់សីទាំងអស់មកធ្វើសាក់សីចង់និយាយថា មានន័យថានៅថ្ងៃគីយ៉ាម៉ាត់ដូច្នេះកិច្ចការរបស់អ្នកមូស្លីមឧកមាឥស្លាមអល់ឡោះបានបញ្ជាក់ថា
ليظهره على الدين كله ولو كره المشركون نن مين بريب لو أغمى دتاي تو باي جي مو بو مشركين نيك دا ني جي نو بو كي من بن جت كداي أغمى رب الله سبحانه وتعالى نن مين بريب لو نا مين ني نن ريج ريو دال نن នៅតែជាឧបមាដែលអល់ឡោះស៊ុបហានវតាឡាធ្វើឲ្យមានលិចធ្លោលយូសហ៊ីរ៉ហ៊ូអាឡាឌីនគុលីលើសាសនារតីលើឧបមារតីយ៉ាដល់មិនមែនដូចអ្វីដែលពួកមូស៊ីគីនគេបាននិយាយទៅកាន់ណាប៊ីនិងអ្នកដែលមុមីនថាឧបមាដែលណាប៊ីមូហាម៉ាត់បាននាំមកនេះនឹងបាត់បង់នឹងរលីសាបសូនសៃយ៉ាហ្ស៊ូលូណាហៃយ៉ានولا يبقى منه شيء مثل سائر الدعوات والمذاهب الباطلة بوكي تايتكتها أويد النبي محمد صلى الله عليه وسلم بان قوام نعم نن رلي سابسون نن مات بان حاي من نن من صل سح صل وين لو دنيا ني تي دوي جي بنا مذاهب سيسي دال លេចចេញមកមួយរយៈហើយក៏បានរលាយសាបសូន្យទៅវិញណានេះគឺជាការគិតអាក្រក់របស់ពួកគេនឹងការគិតដល់វាហៅថាតាហ្វស៊ីរការបកស្រាយរបស់គេដែលមិនត្រឹមត្រូវបាទទិលតែប៉ុណ្ណោះណាខ្ញុំនិយាយថាការសាក់លបងរបស់អល់ឡោះស៊ុបហានវតាឡាទៅលើអ្នកមុមីនជួនកាលជាចាញ់ជួនកាលយើងឈ្នះណាដូចទាំងអស់នេះវាគឺជាការសាក់លបងរបស់អល់ឡោះស៊ុបហានវតាឡាយ៉ាវិជការរំលឹករបស់ Allah Subhanahu Wa Ta'ala ទៅចំពោះអ្នកដែលមុមីនដើម្បីឲ្យពួកគេមើលនៅកំហុសឆ្គងរបស់ពួកគេហើយដើម្បីឲ្យពួកគេមានការអត់ធ្មត់និងសាកល្បងទៅលើបញ្ហាទាំងអស់នោះណាហើយក្រោយមកគឺ Allah Subhanahu Wa Ta'ala នឹងជួយទៅចំពោះអ្នកដែលមុមីនហើយ Allah Subhanahu Wa Ta'ala នឹងផ្ដល់នូវភាពជោគជ័យនុស្រោះទៅចំពោះពួកគេដល់ពិតប្រាកដយ៉ាងហើយសានិយានមេរៀនទី2ដែលយើងបានដែលជាបានដកស្រង់អំពីអាយ៉ាត់ខាងលើនោះគឺថាពិតប្រាកដណាស់អានសុអឹនប៊ីឡាហ៊ីយូណាហ្វីអត់តូហ៊ីតអូយូណាហ្វីកាម៉ាលីកាម៉ាលហ៊មិនន័យថាការគិតអាក្រក់ការសង្ស័យអាក្រក់ទៅចំពោះអល់ឡោះស៊ុបហានវតាឡាណាដោយលិនបានលើកឡើងបាញ់មិញថាអល់ឡោះមិនជួយអ្នកមូមីនអល់ឡោះស៊ុបហានមិនជួយដល់អ្នកដែលធ្វើល្អមិនមែនទេនឹងជាការដែលគិតអាក្រក់ទៅលើអល់ឡោះបែបនេះគឺជាប្រការដែលខុសជាមួយនឹងគោលជំនឿរបស់យើងជាអ្នកតោហេតណាគេហៅថាធ្វើឲ្យបដិសេធនូវគោលជំនឿរបស់តោហេតរបស់យើងដល់ត្រឹមត្រូវអញ្ចឹងអ្នកដែលមានគោលជំនឿតោហេតណាដែលពេញលេញគឺគេអត់គិតដូចនោះទេណាមានថារាល់កិច្ចការដល់អល់ឡោះស៊ុបហានាវតាឡាបានដាក់មកនេះវាសិតជាមានហេតុផលហិកម័តពុពេញនៅគតិបណ្ឌិតរបស់អល់ឡោះស៊ុបហានាវតាឡានៅលើកិច្ចការទាំងអស់នោះយ៉ាងដូច្នេះអ្នកមុមីនមិនថាឡើយយើងទទួលបានអ្នកម៉ាត់អ្នកស្ការៈឬក៏យើងទទួលរងការសាក់លបអ្វីមួយគឺទាំងពីរករណីគឺយើងត្រូវតែអត់ធ្មត់នឹងសពណាដូចតែនបីបានបញ្ជាក់យើងដឹងហើយថាអ្នកមុមីនកិច្ចការរបស់គេទាំងអស់គឺល្អទាំងអស់ពិតជាអស្ចារ្យណាស់នៅពេលដែលគេទទួលបានលៀបស្ការៈរីស្គីទលំទលាយណាសុខភាពល្អអัลฮัมดุลิลลาห์ syukur អរគុណចំពោះអល់ឡោះ Subhanahu wa ta'ala អញ្ចឹងគេទទួលបានប៉ះឡាអំពីអល់ឡោះ Subhanahu wa ta'ala ហើយនៅក្នុងករណីដែលគេទទួលរងនៅការសាក់លបងបលាគ្រោះថ្នាក់អ្វីមួយគេដឹងថានេះគឺជាការកំណត់មករបស់អល់ឡោះ Subhanahu wa ta'ala ហើយគេក៏អត់ធ្មត់នៅលើរឿងទាំងអស់នោះណាគេដឹងថាកិច្ចការទាំងអស់នេះមិនអាចកើតឡើងបានឡើយលើកលែងតែអ្វីដែលអល់ឡោះ Subhanahu wa ta'ala បានកំណត់មកទើបវាកើតឡើងអញ្ចឹងគេក៏អត់ធ្មត់សបត់នៅលើបញ្ហាទាំងអស់នេះអញ្ចឹងគេទទួលបាននៅផលបុណ្យប៉ះឡាអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាយ៉ាហើយសាលីសាន فيه អ៊ីស្បាតអល់កដាអ៍វ៉លកដរណាមេរៀនដែលយើងដកស្រង់ចេញអំពីអាយ៉ាតទាំងពីរខាងលើនោះគឺទទួលស្គាល់ណាអ្នកមុមីនទទួលស្គាល់នៅការកដាអ៍កដរការកំណត់និងការកាត់សេចក្តីរបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាដូចយើងបានដឹងនៅក្នុងរុកុនអ៊ីម៉ានទាំង6គឺយើងត្រូវតែជឿទៅលើរឿងទាំងអស់នោះថាអ្វីដែលអល់ឡោះស៊ុបហានាវតាឡាបានកាត់សេចក្តីនេះណាបានកំណត់មករួចជាស្អីនេះវាគឺជា
cua chủng nữa đại dương tạo nên tất cả iman, yeah, viết thật nó không cua chủng nữa iman, yeah, những chứng ca salam, robot phụ, bần đà sahabat shuhada uhud, quý quý chi tiện tông tôi nâng ca, câu đó có đó robot Allah subhanahu wa taala, nên đấy, mình đôi phụ đại phụ mushrikin là kiên dị thế, hal lana min al am, nên ta phụ kim min chủng rửa ót, nên chứ mình mệt đi. Chính ở với đại ban cả lai rồi ta hãy viết chi ca tầm nót rồi bảo Allah subhanahu wa ta'ala đối với chúng ta ta iman ta lỡ rưu tầng ảnh dạ wa anna ma yajri min al masaib wal mahad wal makruhat wal malath kulluhu bi qada'illahi wa qadarihi dạ chính ở với đại ban cả lai ở với đại dương chú bất tiết ông bi masaib kurthna bala sa'l bom xây xây rồi có bậc ca đại dương bình chất rồi bậc ca đại dương bình chất nè tức là những cái tiện tôn tôi nâng ca có đo có đo rồi bảo Allah subhanahu wa ta'ala nè rabi an anna nabiyya sallallahu alayhi wa sallam laysa lahu min al amri shay nè chứng như đăng hay ta bất bực còn nà nabiyya sallallahu alayhi wa sallam còn mình miên mình miên sức nó không rương được ổn tế nè nè chứ nó biết là dương miên bánh hà vậy cứ về anh mà yêu ta Allah bên la để anh là amro kulhu lillahi jalla wa ala la li rasul wa la li ghairi nè chứ nó dương bản đang hay tha dương nó ok nè nó biết là dương chọn ba nào vậy nó biết là dương xong đó ai vậy Allah chọn Allah subhanahu wa taala bằng bên nó hajat bấm pin nào bấm nong bật nhà rồi bao nhiêu cứ dừng tới đây xong ông bị Allah subhanahu wa taala nè cứ dừng tới đây ta ăn lộc chết rồi bao nhiêu nữa chưa chỉ muốn Allah subhanahu wa taala nè bị phụ thân Nabi sallallahu alaihi wasallam lúc ban bình chuyện nó không hadith chỉ ra cái đôi chỉ ayat để Allah subhanahu wa taala ban bình chuyện ha nè mình ao dừng từ ở khi từ phơ ở quấy nè ai nom khôi cho nó cứu chúng ta hay là bảo đời sống ca antara cung rồi có sống shafaat bi nabi sallallahu alaihi wasallam nó không ca rồi nó không tuần giani ai rasulullah sallallahu alaihi wasallam đam bay sống doa ông bi Allah subhanahu wa taala tam là jek nabi sallallahu alaihi wasallam sống chui ai nabi sallallahu alaihi wasallam sống bi Allah subhanahu wa taala ao yêu ya đấy chứ này riêng tụi anh cứ chỉ bậc cao đại mình trầm như thế, lấy sao là hôm nay là amri shay, nó không hành đi, chỉ cho là nabi ban mình chạy mau, nó không mình là ayat chỉ cho là Allah subhanahu wa taala ban mình chạy nó lừa bảy hai tập anh, cứ dương tự khi mình thấy cả xong đã tự chụp Allah subhanahu wa taala tâm mình cốt tại bên nào. فهذا فيه أن الأمر لله فلا يتعلق فلا يتعلق إلا بالله جل وعلا أما الرسول عليه السلام فإنه رسول هو مبلغ عن الله تعالى رسالته وهذه وصفة الرسل عليه السلام عليهم الصلاة والسلام البلاغ والأمر بيد الله نعم إن شاء الله بعد ما جاءت هبت بقنا كيكا واي واي تقع كيكي كما سر بقى الله سبحانه وتعالى تملكه بيشنه ين ترتاي nghĩa tu rok Allah subhanahu wa taala rumpeng yatimat rubah yang terjumpa Allah subhanahu wa taala dan mengikut daripada nah dari ayat Rasulullah sallallahu alaihi wasallam ke jenak dan nuamsa ke jenak dan mempeng nu tunati phirakat dan Allah subhanahu wa taala mencun mok muballighun anillah mempeng nu tunati ni risalah phirakat sa rabah Allah subhanahu wa ta'ala mok dah jeung teng akhni tae pan na hai ka tat lieu ka phdal ni ka pet na ka nuom mok neu al haq praka pet prakat teng akhni vi ke che wazifa rabah banda rasul rabah Allah subhanahu wa ta'ala na wa hiya wa hadhihi wazifa ar rasul alaihi wassalatu wassalam ya kena khong ka al balagh ca bom pin cái đo nơi đường để bật nè họ riêng cái cả xây xây cả slap nâng cả ru nên
بيد الله سبحانه وتعالى نخنون جي كان سر رب الله سبحانه وتعالى من جي جمر رب جنوته هاي خامسا فيها إثبات الحكمة في أفعال الله سبحانه وتعالى وأن الله لا يفعل شيئا عبث جنجي بنتها رول أفعال رب الله كيكار رب الله سبحانه وتعالى تقوى وستجمين حكمة ستجمين حيث بال حيث بال يهاتها رين رين رب الله لا صمر جنجي من بنتها رول كيكار رب الله سبحانه وتعالى ويكي جي رين رين عبث رين تتي رين أطيات نوتي وستجمين حيث بال جنجي جنجي من بنتها جنجي الله سبحانه وتعالى أوين كافر يوشنه نلوي نه إسلام ها أي نه إسلام تطورون نكا سالبان بلا كرتنا دوجي أوي دبان كات لان نكون سمارة بوم وحد نن من من شنه من جان نن ما دام من يا تكأني ويكجي حكمة ويكجي رين الله سبحانه وتعالى فني في من رين من حكمة الله فيه نن អញ្ចឹងការទទួលរងនៅបរាជ័យលើកទី2របស់បណ្ដាសាហាបាកងតបរបស់នប៊ីសល្លាឡោះអាឡៃហិសសាឡាមនៅក្នុងអ៊ូហុដនេះវាគឺជាកំហុសមួយដែលពួកគេបានធ្វើផ្ទុយអំពីបទបញ្ជារបស់នប៊ីសល្លាឡោះអាឡៃហិសសាឡាមណាប៊ីហាមមិនឲ្យចោះពីលើភ្នំរូម៉ាដែលនប៊ីបានចាត់តាំងចំនួន50នាក់ដែលជាអ្នកបាញ់ព្រួយ มันឲ្យពួកគេចោះកំរើកតំណាដាច់ការបើគ្មានបទបញ្ជាពីនប៊ីសល្លោះអាឡៃហិសសាឡាមគាត់បន្តែដេសាការការគិតរបស់ពួកគេការយល់របស់ពួកគេណាបែរជាគិតថាអូណានប៊ីហាមមិនឲ្យពួកយើងកំរើកមិនឲ្យយើងចោះពីលើភ្នំនេះនៅពេលដែលសមរភូមិកំពុងតែចំបានគ្នាអញ្ចឹងឥឡូវសមរភូមិបានចប់ទៅហើយណាអញ្ចឹងយើងអាចចោះបានហើយអញ្ចឹងការគិតរបស់ពួកគាត់ណាថាមិនអីប៉ុន្តែពួកគេភ្លេចថាបទបញ្ជារបស់រ៉ាស៊ូលឡោះថាដាច់ខាតគឺមិនអាចកំរើកឬក៏អាចមិនអាចកុំថាឡើយចោះពីលើភ្នំសូម្បីតែមិនអោយកំរើកពីលើភ្នំណាកុំអោយកំរើកបោះឈរឲ្យស្ងៀមរងចាំការបទបញ្ជា អញ្ចឹងពួកគេក៏បានចោះពីលើភ្នំដោយគ្មានការបាត់បញ្ជានបីសល្លោះអាឡៃហិសសាឡាមជាងលទ្ធផលយើងបានដឹងហើយថាអល់ឡោះឡាបានដាក់នៅបលាការសាក់លបងគ្រោះថ្នាក់ដោយសារតែពួកគេបានធ្វើខុសអំពីបាត់បញ្ជានបីសល្លោះអាឡៃហិសសាឡាមនៅពេលនោះបានទទួលនៅបរាជ័យបានស្លាប់អស់ចំនួន 70 នាក់នៅក្នុងសមរភូមិហ្គាសវ៉ាអ៊ូហុដនៅក្នុង معركة غزوة سنتريم وحد يجب أن نعم يعني جل حكمة تقول عنك ده ما يأي بوكي دم نو كم هاشكون ريكو نيت ول طلب طرق الله سبحانه وتعالى نتوبة تجب الله سبحانه وتعالى نه جل من ده كي كار بق الله سبحانه وتعالى كي ومن حكمة ربه فيه نه ومن رين هاي بار ربه فيه هاي بد سادسا فيها أن وعد الله جل وعلا لابد أن يتحقق. تنقلنا هذا ببقرنا كاسن يا رب الله سبحانه وتعالى ك الله سبحانه وتعالى نن بمبين سمرك دوي دا كاسن يا رب الله سبحانه وتعالى الله بان نجيئتها ឧបមារបស់អល់ឡោះស៊ុបហានាហូវតាឡានឹងមានព្រៀបលើឧបមារដីនឹងរីករាលដាលគ្រប់ទិសទីនឹងទៅដល់ទីណាដែលព្រះអាទិត្យរះទៅដល់ទីនោះអញ្ចឹងយើងដឹងថាឧបមាអ៊ីស្លាមបានរីករាលដាលតាំងពីសម័យរបស់ការដាក់វ៉ារបស់នប៊ីមូហាម៉ាត់ ṣallallahu alayhi wa sallam មកដល់សម័យសព្វថ្ងៃគឺ في مشارق والمغارب هنا من
trâu ban rồi lê sao sôn nâu không sao mà rồi phụ hốt đôi phụ mùa na phi kim phụ mùa si kim này kia này vậy đúng đi nè tôi tự mình cứ ô cơ mơ bảo Allah subhanahu wa ta'ala cứ nâng rít rêu đá nâng miên priết lư sạch na ô cơ mơ đặt tới đôi đạo Allah subhanahu wa ta'ala bán sân nha inna lanan suru rusulana walladina amanu wa yawma yaqumul ashhad đó Allah bảo mình chạy thay dưới nâng chui tới chụp bộ bản đà rồi sâu rồi bao nhiêu nâng đèn nẹt đèn nẹt đèn miên iman nè هو الذي أرسل رسوله بالهدى ودين الحق ليظهره على الدين كله ولو كره المشركون الله بان سن يعني الله جنة بجون رسول بطرون من هاي أطلع ليوز هو الذي أرسل رسوله بالهدى دعنا ما نكابد جن رسول الله الله جنة دعنا ما نكابد ليو نعم ليظهره على الدين كله هاي دم بياوي الله سبحانه دم فوي أجمع أجمع إسلام يجي أجمع دمين بريب له سسنا أجمع رتاي ولو كره المشركون ما تو بيجي نه مشركين هو جي من بيجت كناو نه لشنا ده يجمع دعاء تا كا سنيا رب الله سبحانه وتعالى كي نخلاي تجي كابن لا يتخلف وعد الله ابدا من ذا كا سنيا رب الله سبحانه وتعالى الله من تفكه نكج سنيا نكا سنيا رب الله نوتي وهو وعد بان هذا الدين بان هذا الدين سيظهر نعم سيظهر او سيظهر وماذا كان الواقع اليس اليس الدين ظهر في المشارق والمغارب اليس بلغ هذا الدين مبلغ الليل والنهار الله أكبر نعم جند يوم من ngày tháng كي أقوم الإسلام كي بانريك ريدا كروب تي تي تغه من ثان لاي نو تي كان لاي تي كان كاد تينا كي مين بريه تد ريه تينا مين يوب تينا مين ngày تينو كي مين أقوم رب الله سبحانه وتعالى تدال تينو نعم هاي ليست دخلت في دول الأرض الكبرى فارس والروم وبلاد الشرق والمغرب والغرب كرب تهتي من هلا هنا أزي أرب غرب تنقه من إنها كأجمع الله سبحانه وتعالى تدعو تنو نحن كذي سنجار والله سبحانه وتعالى هذا وعد الله سبحانه وتعالى ليظهره على الدين كله ولو كره المشركون ولم ينتهي أمره بوقعة أحد كما ظن ذلك المنافقون يا إن كان يوم دعائها أُجمر بالله سبحانه وتعالى من تربان بجاب بريكا من أه من رلي أن خنون برتكا سنكريم وحد دوي بو مشركين دوي بو منافقين دال بو كي نيجي نوتي يا جن أُجمر بالله سبحانه وتعالى بعد ريج ريو دال نن بان سوف ساي كروب تهتي نولو دنيا ني تنغ جن كي جي كا سنيا وعد الله جل وعلا لا بد ان يتحقق نن خلاي تجي كا بات يا الله سبحانه وتعالى بين نو نو كيت سنيا نو كا سنيا رب الله سبحانه وتعالى انجن كا كيت رب بو مشيكين نو بي داي خើញ أقوم الإسلام نخلنا قام طور بحنا بي صلى الله عليه وسلم براجي تطورون نكا سلاب شهيد نخلنا بردكا نيت سماربو محرنو جنكا سانساي أقرأ رواح بوكي مولا أقوم الإسلام كي جيكا سانساي ظن الصو كي جيكا سانساي دا أقرأ تايبنو يا رئي thiết bất nơi ưu của mọi Islam cứ rô riêng rô hồn mọc đôi dương tượng ở khả niệm bản đấng ông bì kà vật miên rô bọc ưu của mọi Islam nơi lơ phần đầy này chẳng nì kì chì mì riêng khla khla đài dư bàn đọc sẵn chênh ông bì ấy tiền bì đà xí hồ rahim hồ bàn lệ dọc ويجيبه تاعه لخنون باب دي التاسع والخمسون
ورحمة الله وبركاته. سبحانك اللهم وبحمدك، أشهد أن لا إله إلا أنت، أستغفرك وأتوب إليك. شكرا.